ប្រិមតជាទីមេត្រីថ្ងៃនេះក្រសួងសុខាភិបាលបានតររកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន599នាក់ខណៈអ្នកជាសះស្បើយចំនួន502នាក់ក្រសួងសុខាភិបាលនៅថ្ងៃទី28ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន599នាក់ខណៈអ្នកជាសះស្បើយចំនួន502នាក់បានជាសះស្បើយ សោមជម្រាបថាកកត្រឹមព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លងគោវិដ19សរុបដល់ទៅ28237នាក់ក្នុងនោះអ្នកជាសះស្បើយសរុបមានចំនួន2900នាក់និងស្លាប់សរុបចំនួន196នាក់ ចាថ្ងៃនេះក្រសួងសុខាភិបាលបានបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីទៀតហើយនៅថ្ងៃទី28ឧសភានេះគឺចំនួន599អ្នកចំណែកឯតិន្ន័យនៃការជាសះស្បើយវិញក៏ច្រើនគួរសម្ដាយគឺរហូតដល់502អ្នកផងដែរទို့បីជាមានការជាសះស្បើយច្រើនប៉ុន្តែបងប្អូនកុំធ្វេសប្រហែសអីសោះ COVID-19 មិនធនតើណាឆ្ងាយពីជុំវិញខ្លួនបងប្អូនឡើយសូមប្រយ័ត្នអ្នកគ្នា រក្សាឲ្យបានខ្ជាប់ខ្ជួននៅ3កុំ3ការពាររបស់กระทรวงសុខាភិបាលចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា